បាទជំរាបសួរបងប្អូនចម្ងល់មួយពាក់ព័ន្ធទៅនឹងថាហេតុអីរូបភាពនៅពេលដែលយើងពង្រួញហើយគឺនៅពេលដែលយើងពង្រីកមកវិញគឺវាបែកហើយមូលហេតុអីដែលយើងត្រូវ convert object អញ្ចឹងសូមអធិស្ឋានពីមុនចំពោះសម្លេងការរំខានដោយសារខ្ញុំទីតាំងរបស់ខ្ញុំនៅចិត្តខ្នល់ហើយម្យ៉ាងទៀតខាងក្រោយហ្នឹងគឺវាមានសត្វមានអីចឹងណាអញ្ចឹងធ្វើឲ្យមានសម្លេងចូលខ្ញុំមិនបានកាត់ចេញទេតោះឬឧទាហរណ៍យើងឧទាហរណ៍ថា I stand នេះមួយគឺធ្វើទៅតាមតម្រូវភ្ញៀវទេបាទដូចចឹងទៅអក្សរវាច្រើនវាមិនដូចចិត្តវាណាឥឡូវយើងមើលឧទាហរណ៍ថាកៅស្រែនេះមួយពេលលើកខ្ញុំចូលទៅកាន់ image ហើយខ្ញុំលើកឧទាហរណ៍កៅស្រានេះទៅមកនិយាយនេះ class ចឹងខ្ញុំសូមបើកវាជាផ្ទាំងការងារថ្មីមួយខ្ញុំនិយាយតែតាក់ទងទៅនឹងរូបភាពកែវនេះមួយទេហើយខ្ញុំសូមចាក់ផ្ទៃវាចាក់ផ្ទៃមួយសិនពេលយើងបង្កើតនៅមួយចាក់ direct ហ្មងទៅដើម្បីងាយមើលខ្ញុំសូមរីកវាធំបន្តិចហើយខ្ញុំធ្វើការអូខេយើងបកមកប្រធានបទរបស់យើងវិញមិញហ្នឹងគឺយើងនិយាយពាក់ព័ន្ធទៅនឹងថារូបភាពvàយើងនិយាយទៅនឹងរូបភាពហេតុអីបានជានៅពេលដែលយើងធ្វើការពង្រីកពង្រួមហើយវាខូចទ្រង់ទ្រាយខ្ញុំសូមលុបឆ្នាំឆ្នូតនេះចេញមួយកុំឲ្យនេះតោះអញ្ចឹងឧទាហរណ៍ខ្ញុំមានជារូបភាពមួយដែលខ្ញុំនឹងធ្វើការធ្វើឲ្យវាទៅជារូបភាព original សិនអញ្ចឹងនេះជារូបភាពមួយដែលមានកម្រិតពន្លឺប៉ុណ្ណាជាជាក់ស្ដែងខ្ញុំ copy ទុកមួយមកឲ្យខូចណាអញ្ចឹងទាំងអស់គ្នាមើលរូបភាពនេះនៅពេលដែលយើងធ្វើការពង្រួញន័យថាយើងពង្រួញសាយរបស់វាមកទូចនៅពេលដែលយើងចង់ពង្រីកទៅវិញអញ្ចឹងរូបភាពនេះនៅពេលដែលយើងទាញគឺវាអត់ទាន់បែកទេគឺនៅពេលដែលយើងអូខេភាពខុសគ្នារបស់photo ពីរនេះវាត្រូវ blur វិញ blur របស់នេះគឺ blur បើវា blur ទៀតឥឡូវខ្ញុំពង្រួញវាទូចតមកទៀតខ្ញុំពង្រីកវាឃើញទេវាបែកហើយបញ្ហានៅត្រង់ណាបញ្ហាគឺសម្រាប់អ្នកដឹងគាត់បានដឹងបញ្ហានៅត្រង់តែប៉ុណ្ណេះបងប្អូនអញ្ចឹងហើយនៅក្នុងរូបភាពនៅពេលដែលគេកាត់នៅក្នុងទម្រង់ original របស់វាហើយយើងត្រូវតែ convert size របស់វាអញ្ចឹង convert size នៅពេលដែលយើងធ្វើការ convert to smart object យើងធ្វើតែប៉ុណ្្នឹងទេអញ្ចឹងក្នុងករណីដែលយើងចង់បើកផ្ទាំងមួយទៀតគ្រាន់តែ click មកគឺវានាំយើងទៅផ្ទាំងមួយទៀតឥឡូវខ្ញុំនិយាយទៅលើផ្ទាំងនោះប្រធានបទនិយាយទៅប៉ុណ្្នឹងអញ្ចឹងឧទាហរណ៍យើងពង្រួមវាទៅតាមទំហំសាយណានេះនៅពេលដែលយើងពង្រីកមកវិញឧទាហរណ៍តែយើងពង្រីកប៉ុណ្ណាអូខេអញ្ចឹងវាអត់មានប្រែប្រួលទេវារក្សា scale របស់វានៅល្អនេះឃើញទេអញ្ចឹងយើងចង់ពង្រីកប៉ុណ្ណាក៏វានៅតែរក្សានៅទ្រង់ទ្រាយរបស់វាប៉ុណ្ណឹងដែរភាពខុសគ្នាអញ្ចឹងប្រធានបទថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងហើយអរគុណសម្រាប់ការទស្សនាហើយសម្រាប់បងប្អូនចង់ស្វែងយល់ទាក់ទងនឹងការប្រើប្រាស់ Adobe Photoshop ត្រឹមត្រូវជាមួយនឹងសម្រាប់ការងារប្រចាំថ្ងៃបងប្អូនអាចទស្សនាឬក៏ស្វែងរកវីដេអូទាក់ទង Adobe នៅក្នុង playlist នៅក្នុង channel របស់ខ្ញុំបាទសូមអរគុណបាទសម្រាប់ការទស្សនា